ជំរាបសួរផងម៉ែបងប្អូននេះសកម្មភាពយើងបន្ទាប់ពីតម្លាក់ដែកហើយឆែកអីវ៉ាន់អញ្ចឹងយើងចូលដែកចូលដល់ព្រឹកថ្ងៃទី14ពេលព្រឹកយើងចូលមកច្រើនដែកសរសៃយើងចូលហើយក៏បន្ទាប់ពីចូលយើងក៏ដើរថតអីវ៉ាន់មួយចំនួននេះប្រភេទលួសចងលួសចងយើងមានស្តុកច្រើនដែកសរសៃបន្ទាប់ពីតម្លាក់ហើយនេះប្រភេទដែកអុយ ដែកវេយើងមានស្តុកច្រើនអុយទាំងស្ដាំទាំងក្រាស់មានច្រើនជាប្រភេទដែកអុយដែកវេដែករនាបដែកសរសៃអញ្ចឹងសៃទៅតម្លាក់មុននឹងហើយចឹងដើរថតឲ្យពុកម៉ែបងប្អូនមើលនេះបងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទដែកគ្រឿងដែកសរសៃអាច chat សួរព័ត៌មានបានតាមលេខទូរស័ព្ទខាងលើជម្រាបលា។